ឥឡូវខ្ញុំនឹងបង្ហាញពីការជួយសង្គ្រោះមេជ្រូកដែលកំពុងតែកើតកូនការជួយសង្គ្រោះមេជ្រូកដែលកំពុងកើតកូនមាន2យ៉ាងទី1សង្គ្រោះដោយការចាក់ថ្នាំអុកស៊ីតូស៊ីនទី2សង្គ្រោះមេជ្រូកដោយការលូកដៃទៅក្នុងស្បូនមេជ្រូកហើយយើងទាញកូនជ្រូកពីក្នុងស្បូនមេជ្រូកតែម្ដងឥឡូវនេះខ្ញុំនឹងបង្ហាញពីការប្រើប្រាស់ថ្នាំអុកស៊ីតូស៊ីនដើម្បីចាក់ទៅលើមេជ្រូកដែលកំពុងតែកើតកូននេះគឺជាថ្នាំអុកស៊ីតូស៊ីនថ្នាំអុកស៊ីតូស៊ីននេះគឺយើងបូម2ទៅ4សេសេក្នុងមួយក្បាលមេជ្រូកប៉ុន្តែសម្រាប់មេជ្រូកតូចតូចយើងចាក់តែ2សេសេឥឡូវនេះខ្ញុំនឹងចាក់ថ្នាំអុកស៊ីតូស៊ីនដើម្បីជួយសង្គ្រោះមេជ្រូករបស់ខ្ញុំនៅពេលកំពុងតែកើតកូនបន្ទាប់ពីចាក់ថ្នាំអុកស៊ីតូស៊ីនដើម្បីជួយសង្គ្រោះមេជ្រូករួចរយៈពេល15នាទីទៅ20នាទីបើមេជ្រូកនោះនៅតែមិនកើតកូនទៀតយើងត្រូវជួយសង្គ្រោះដោយវិធីមួយទៀតគឺដោយការលូកទៅក្នុងស្បូនមេជ្រូករបៀបលូដៃចូលទៅក្នុងស្បូនមេជ្រូកបន្ទាប់ពីយើងលាងសម្អាតដៃនឹងសាប៊ូឬក៏យើងលាបប្រេងឆាដើម្បីឲ្យវាជួយរំអិលក្នុងការលូទៅក្នុងស្បូនមេជ្រូកបន្ទាប់មកយើងលូទៅក្នុងស្បូនមេជ្រូកជម្រៅ2ទៅ3តើហើយយើងបានប៉ះកូនជ្រូកហើយយើងពិនិត្យមើលថាកូនជ្រូកខោសប្រប្ដីឬមួយយ៉ាងណាបើកូនជ្រូកខោសប្រប្ដីយើងរុញវាចូលទៅខាងក្នុងវិញយើងបង្វិលលុយឲ្យត្រូវប្រប្ដីឡើងវិញហើយយើងទាញវាសន្សឹមសន្សឹមទៅតាមចង្វាក់នៃការប្រឹងរបស់មេជ្រូករហូតដល់យើងទាញកូនជ្រូកបានចាញ់មកក្រៅពេលនេះការជួយសង្គ្រោះមេជ្រូកដែលកំពុងតែកាត់កូនត្រូវបានបញ្ចប់តែប៉ុណ្ណេះសូមអរគុណ។